bà xôm cái việc số đó là bóng bồn đọc này thì cái đồ bán bà xôm xóa cũng mà căn video này một chi accounting principle bạn hai video nàyคือយើងកំពុងតែនៅក្នុងមេរៀនទី6និយាយអំពី extended turbulence តារាងតុល្យភាពពង្រីកបាទហើយផងដែរនោះគឺចូលដល់ការបញ្ចូល accrual និង prepayment នៅក្នុងតារាងតុល្យភាពពង្រីកនេះបាទអញ្ចឹងក្នុងនេះគឺមាន accrual and prepayment បាទអូខេតាមបងប្អូនមើលការណែនាំដំបូងបន្តិចអំពីរឿងនេះបាទ introduction although they are also period in adjustment, accrual and prepayment are often shown as a separate adjustment with their own column in the extended turbulence, as seen in our pro forma បាទចឹងគេថាបើទោះជា accrual និង prepayment វាជាការកែតម្រូវចុងឆ្នាំដែរក៏ដោយប៉ុន្តែវានឹងគឺ accrual និង prepayment ហ្នឹងវាតែងតែត្រូវបានគេបង្ហាញនៅកន្លងដាច់ដライចេញពីកន្លងកែតម្រូវបាទអញ្ចឹងវាមានកន្លងដាច់ដライផ្ទាល់ខ្លួនរបស់វានៅក្នុងតារាងតុល្យភាពពង្រីកហ្នឹងដាច់ដライខុសពីកន្លង adjustment មាន debit credit ឬឯវាមានកន្លងពីថ្មីផ្សេងទៀតមាន accrual ផ្សេងនិង prepayment ផ្សេងបាទដោយដែលបងប្អូនបានឃើញនៅក្នុងទម្រង់របស់យើងរួចហើយអូខេអញ្ចឹងកន្លែងហ្នឹងយើងបានជជែកគ្នាច្រើនដែរហើយបងប្អូននេះអញ្ចឹងនៅក្នុង adjustment យើងមាន debit credit នេះប៉ុន្តែដល់ពេល accrual និង prepayment វាមានកន្លងដាច់ដライវាមួយទៀតអូខេបន្តទៀត their treatment warrant separate attention only because it is slightly different in the extended turbulence compared with the ledger account បាទអញ្ចឹងគេថាការចាត់ទុករបស់វាដាច់ដライផ្សេងពីគេនេះដើម្បីធានាថាយើងបានយកចិត្តទុកដាក់ទៅលើវាពីព្រោះថាវាមានភាពខុសប្លែកគ្នាខ្លះនៅក្នុងតារាងតុល្យភាពពង្រីកបើធៀបជាមួយនឹង account ផ្សេងបាទអញ្ចឹង accrual និង prepayment ហ្នឹងវាមានលក្ខណៈខុសប្លែកគ្នាខ្លះហ្នឹងយ៉ាងម៉េចបើកាលណាមាន accrual វាប៉ះពាល់ដល់ពីរវាប៉ះពាល់ដល់ expense កើន expense និងថយនឹងកើនបំណុលបើមាន prepayment វាប៉ះពាល់ដល់ expense ធ្វើឲ្យថយ expense ហើយកើនទ្រព្យបងប្អូនឃើញណាអញ្ចឹងរឿងវាមួយហ្នឹងវាប៉ះពាល់ដល់ពីរផ្នែកដូច្នេះហើយបានជាគេបង្កើតកន្លងដាច់ដライទៅដើម្បីឲ្យយើងងាយស្រួលអញ្ចឹងចំនួនហ្នឹងវាត្រូវស្រង់ពីរដងOkay if anything it is more straightforward បាទអញ្ចឹងគេថាប៉ុន្តែអាផ្សេងទៀតនោះគឺវាដូចគ្នាបន្តទៅទៀតអញ្ចឹងទៅបាទអូខេតោះឥឡូវយើងមើលចូលដល់យើងលើក accrual មកនិយាយមុនគេ how to enter accrual into extended turbulence បាទរបៀបក្នុងការបញ្ចូលបង្កចូលទៅក្នុងតារាងតុល្យភាពពង្រីកបងប្អូនតោះហើយគេនិយាយបន្តថា when earn expense accrual is calculated it is entered into the expenditure account by carrying down the balance បាទគេថានៅពេលដែលចំណាយបង្កត្រូវបានគេគណនាដូច្នេះចំនួនរបស់វាត្រូវបានបញ្ចូលនៅក្នុងគណនីចំណាយដោយយោងនៅសមតុល្យដើមគ្រាបន្តមកបងប្អូនណាហើយ balance របស់វា balance យោងរបស់វាហ្នឹងគឺនៅខាង credit បាទហើយឯ CD វានៅខាង debit ប្រចាំនេះណាប៉ុន្តែវាយោងបន្តពីឆ្នាំមុនអូខេនេះ the balance CD above the total has the effect of increasing expense taken into income statement បាទអញ្ចឹងគេថា balance ចុងគ្រារបស់បង្កគឺវាប៉ះពាល់ទៅដល់នៃការកើនឡើងនៃចំណាយឃើញទេនៅពេលដែលចុងឆ្នាំមានបង្កអញ្ចឹងវាកើនចំណាយដូច្នេះវាត្រូវបង្ហាញនៅក្នុង income statement អូខេបងប្អូនបន្តទៀត the credit balance CD below total it is accrual shown in statement of financial position អញ្ចឹងគេថាសមតុល្យចុងគ្រាដែលបង្ហាញនៅខាងក្រោមចំនួនសរុបបង្ហាញនៅខាងក្រោម total ណាបងប្អូនអាហ្នឹងតាមពិតទៅវាត្រូវជា balance BD ប៉ុន្តែយើងអត់ហៅថា balance BD នៅឡើយដោយសារយើងអត់ទាន់បានឆ្លងឆ្នាំថ្មីបាទអញ្ចឹងចំនួននៅខាង credit វិញព្រោះយើងទម្លាក់វាមកនៅក្រោម total ណាវានឹងคล้ายទៅជាបំណុល accrual ដែលត្រូវបង្ហាញនៅក្នុងរបាយការណ៍ដំណើរហេតុឃើញទេអញ្ចឹងវាមានពីរaccrual ហ្នឹងគឺទី1កើនចំណាយហើយទី2គឺកើនបំណុលឃើញទេបងប្អូនរឿងហ្នឹងវាអញ្ចឹងណាអញ្ចឹង double entry គេកត់ឲ្យមិននៅពេលដែលមាន accrual កើតឡើង the double entry achieved by this process is បាទ
ការកត់ត្រាបញ្ជីទ្វេភាគត្រូវធ្វើឡើងនៅក្នុងដំណើរការនេះគឺ debit កត់ថា expense បាទនៅក្នុង income statement បងប្អូន expense account debit រីឯ credit កត់ថា accrual អូខេគេនៅនេះគឺជាការកត់ត្រានៅក្នុងdouble entry អូខេបងប្អូនតាឥឡូវយើងពិនិត្យមើលអានេះការកត់ត្រានៅក្នុង journal ប៉ុន្តែឥឡូវបើយើងស្រង់នៅក្នុង ETB តើវាធ្វើម៉េចតា in the extended through balance the individual accrual are entered once in the accrual column again the relevant expense account អូខេគេថានៅក្នុងតារាងតុល្យភាពពង្រីកបាទបង្កនីមួយគឺត្រូវបានគេបញ្ចូលតែម្ដងទេបាទ enter once បាទបញ្ចូលតែម្ដងទេនៅក្នុងកឡោន accrual បញ្ចូលតែមួយកន្លែងហ្នឹងទេដែលវាតំណាងឲ្យ accrual ផងហើយនឹងតំណាងឲ្យចំណាយតែពាក់ព័ន្ធនឹងវាផងអូខេឃើញទេអញ្ចឹងកន្លងមកវីដេអូមុនខ្ញុំបានបញ្ចូលនៅក្នុងតារាងតុល្យភាពដែរប៉ុន្តែវាមានពីរ account debit account credit ប៉ុន្តែដល់ពេល accrual គឺបញ្ចូលតែម្ដងឯងបញ្ចូលតែមួយកន្លែងហើយប៉ុន្តែត្រូវបញ្ចូលឲ្យចំ account ចំណាយរបស់វាកន្លងជួ account ចំណាយរបស់វាហ្នឹងបន្តិចទៀតយើងនឹងចូលដល់ការបង្ហាញតា when extending the trial balance TB figure into the financial statement column this enter is used twice to achieve the above the entry ឃើញទេគេថានៅពេលដែលតារាងតុល្យភាពរបស់យើងតួលេខតារាងតុល្យភាពពង្រីករបស់យើងនេះត្រូវនាំចូលនៅក្នុងរបាយការណ៍ហិរញ្ញវត្ថុចុងក្រោយ final financial statement column នាំចូលទៅក្នុង income statement ឬក៏ statement of financial position ចំនួននេះត្រូវប្រើប្រាស់2ដង is used twice នេះមានថាមួយប្រើក្នុងនាមជាចំណាយមួយប្រើក្នុងនាមជាបំណុលចំណាយនៅក្នុង income statement បំណុលនៅក្នុងរបាយការណ៍ដំណើរហិរញ្ញវត្ថុអូខេដើម្បីឲ្យវាបានស្របទៅនឹង double entry ដែលយើងបង្ហាញខាងលើនេះអូខេបងប្អូនមើលទី1 first ពីរដងហ្នឹងគេបញ្ជាក់ណាមិនលោកគ្រូបញ្ជាក់ឲ្យបណ្ដាលយើងមើលបន្ត first it is add to the existing expense account balance in the TB to increase the charge to the income statement បាទទី1គឺបូកបន្ថែមអាគ្រូនឹងបូកបន្ថែមទៅលើចំណាយដែលពាក់ព័ន្ធរបស់វានៅក្នុងតារាងតុល្យភាពដែលយើងយកមកដាក់ហ្នឹងណាតារាងតុល្យភាពដើមរបស់វាហ្នឹងដែលវាធ្វើឲ្យកើនចំណាយនៅក្នុងរបាយការណ៍ចំណេញខាតណានេះទី1ទី2បងប្អូន secondly it is added into the total at the bottom of the accrual column which will present total accrual for the period and which will be shown as the liability in the statement of financial position បាទគេថាវាត្រូវបូកសរុបនៅផ្នែកខាងក្រោមនៃកឡោនរបស់វាផ្នែកខាងក្រោមនៃកឡោនរបស់ accrual ហ្នឹងដែលចំនួនសរុបនេះវានឹងត្រូវបង្ហាញaccrual សម្រាប់មួយឆ្នាំហ្នឹងនៅប្រភេទជាបំណុលបង្ហាញប្រភេទជាបំណុលនៅក្នុងរបាយការណ៍ដំណើរហិរញ្ញវត្ថុអញ្ចឹងគេអត់រុញទៅម្ដងមកជួរទេបងប្អូនគេសរុបអាក្រោមហ្នឹងហើយគេស្រង់វាទៅដាក់នៅក្នុងរបាយការណ៍ដំណើរហិរញ្ញវត្ថុតែម្ដងថាវាជាបំណុលអញ្ចឹងវានៅខាង credit ឃើញទេអញ្ចឹងវាមានមួយផ្នែកគឺចំណាយដែលពាក់ព័ន្ធមួយផ្នែកទៀតគឺសរុបបង្កហ្នឹងចូលទៅក្នុងរបាយការណ៍ដំណើរហិរញ្ញវត្ថុអូខេតើឥឡូវយើងមើលឧទាហរណ៍បងប្អូនយើងមើលឧទាហរណ៍ Continuing with example in activity 3 the following accrual are needed at the year end អូខេគេថាបន្តពីឧទាហរណ៍ទី3វីដេអូមុនបងប្អូនណាបង្គោលខាងក្រោមត្រូវបានធ្វើឡើងហើយត្រូវកែតម្រូវនៅចុងឆ្នាំបាទអញ្ចឹងគេអត់ឲ្យយើងគណនាទេលោកលំហាត់នេះវាស្រួលត្រង់យើងមិនបាច់កណនាបើយើងកណនាយើងត្រូវគូស timeline ថែមអីវិភាគថាតើចុងឆ្នាំមាន accrual ប្រមាណប៉ុន្តែឥឡូវគេប្រាប់ស្រាប់ណាតើបងប្អូនតាគេថាថ្លៃភ្លើងបាទថ្លៃភ្លើងដែលយើងប្រើហើយមិនទាន់បានបង់លុយឲ្យគេចុងឆ្នាំ150ចំណាយផ្សេងណាមិនទាន់បានបង់លុយឲ្យគេរហូតដល់ចុងឆ្នាំ50អញ្ចឹងលើ150ក្រោម50អូខេអញ្ចឹងគេឲ្យធ្វើម៉េចso how these would be entered into the accrual column in your extended trial balance បាទចូលបង្ហាញពីការកត់ត្រារឿងរ៉ាវទាំងនេះចូលទៅក្នុងកឡោន accrual នៃតារាងតុល្យភាពពង្រីករបស់យើង
do not yet extend the turbulence into the financial statement column បាទអញ្ចឹងគេថាកុំទាន់ស្រង់វាចូលទៅក្នុងរបាយការណ៍ហិរញ្ញវត្ថុអីណាតើបងប្អូននេះការណែនាំមកគេការណែនាំវិញដែរបងប្អូនខ្ញុំអាចសង្ខេបខ្លះក៏មិនដឹងទេសិនណាតើបងប្អូនមើល 3.1 how to interpret មកនេះផ្សេងគ្នាតានេះផ្សេងអានេះចាំ prepayment ចាំ video ក្រោយបងប្អូនឥឡូវយើងមើល accrual អញ្ចឹង accrual electricity accrual sundry expense តើយើងត្រូវបញ្ចូលយ៉ាងម៉េចបងប្អូនតាអញ្ចឹងខ្ញុំត្រឡប់មកក្នុងសភៅយើងនេះវិញបាទឥឡូវខ្ញុំចាប់ផ្ដើមណាអញ្ចឹង accrual ទី1ដែលយើងត្រូវបញ្ចូលរបស់វាគឺ electricity បងប្អូនអញ្ចឹងយើងពិនិត្យមើលតើមាន electricity ទេនេះនៅជួរទីប្រមាណនេះតម្លៃលុយ$2000អញ្ចឹងយើងត្រូវបញ្ចូលនៅក្នុងចំនួនវាកន្លែង accrual 150បងប្អូនឃើញទេយើងថែមបញ្ចូលត្រង់ជួរជាមួយគ្នាអញ្ចឹងទៅត្រង់ជួរជាមួយគ្នានេះរឿងទី1ឃើញទេរឿងទី2គឺ sundry expense មានចំនួន50អញ្ចឹង sundry expense មាននៅក្រោមនេះបាទចំនួន500ត្រង់ជាមួយ C នេះត្រប់កែតម្រូវម្ដងហើយអញ្ចឹងនេះគឺ50មកបងឃើញទេអញ្ចឹងក្រោយពីយើងបញ្ចូលវាហើយយើងសរុបវាខាងក្រោមយើងសរុបខាងក្រោមមួយឥឡូវកំតសរុបបានតែគេលោកមាន account បន្តថែមបងប្អូនអញ្ចឹងចាំយើងសរុបអានឹងនៅក្រោមគេចោះអានឹងទុកសិនណាទុកសិនចាំឲ្យចាំយើងសរុបនៅក្រោមប៉ុន្តែបើសិនជាអាចមាន account បន្តទៀតទេអាចសរុបមកជួរក្រោមនេះបណ្ដោយបងប្អូនណាតែឥឡូវយើងកំតអីយើងទុកសិនចាំសរុបតាមក្រោយអញ្ចឹងបងប្អូនឃើញទេនៅពេលដែលមាន accrual កើតឡើងគឺយើងបញ្ចូលតែម្ដងនេះតែក្នុងកន្លងនឹងតែម្ដងនេះប៉ុន្តែវាត្រូវប៉ះពាល់ដល់ពីរណាបញ្ជាក់ជូនទី1ចំណាយរបស់វានេះយើងត្រូវកើនថែមវា increase ចំណាយហើយវានឹងត្រូវនាំមកក្នុង income statement ដល់ពេលចំនួននឹងដដែលបូកសរុបចុះក្រោមវានឹងក្លាយជា accrual នាំមកក្នុង balance sheet ឬក៏ statement of financial position នៅកន្លង credit វិញអានឹងចាំយើងស្រង់បន្តចាំជជែកគ្នាបងប្អូនណាអូខេឃើញទេអញ្ចឹង accrual យើងស្រង់បែបហ្នឹងយើងបញ្ចូលបែបហ្នឹងបញ្ចូលតែប៉ុណ្្នឹងហើយចប់កិច្ចការងារ accrual របស់យើងគេនេះឃើញហើយបញ្ចូល វប់នៅក្នុងកន្លងហ្នឹងទៅចប់អូខេបងប្អូនបាទអញ្ចឹងវីដេអូនេះរៀងវែងគួរសមដែរហើយអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះប៉ុណ្ណេះសិនសង្ឃឹមថាបងប្អូនបានយល់ពីរបៀបក្នុងការបញ្ចូល accrual នៅក្នុង ETB បាទជាវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនបាទសូមជម្រាបលា